ុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីទឹកដីរាយការណ៍តាក់ទងនឹងគម្រោងវិនិយោគរបស់ក្រុមហ៊ុន Naga Corp នៅក្នុងខេត្តសៀមរាបឯណេះវិញចៅអង្គការ UNESCO ស្នើសុំអាជ្ញាធរកម្ពុជាផ្ដល់ព័ត៌មានលម្អិតជុំវិញគម្រោងវិនិយោគរមណីយដ្ឋាននៅក្នុងទឹកដីនៃខេត្តសៀមរាបរបស់ក្រុមហ៊ុន Naga Corp អង្គការនេះគូបញ្ជាក់ថាព័ត៌មានទាំងនេះនឹងត្រូវយកទៅចែករំលែកបន្តដើម្បីវាយតម្លៃពីផលប៉ះពាល់នានាដែលអាចកើតមានឡើងនៅក្នុងតំបន់រមណីយដ្ឋានអង្គរដែលស្ថិតនៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកចលនមានរដ្ឋរាយការណ៍ព័ត៌មាននេះព័ត៌មានលម្អិតដែលអង្គការសហជីវជាតិទទួលបន្ទុកផ្នែកអប់រំវិទ្យាសាស្ត្រនិងវប្បធម៌ឬហៅកាត់ថា UNESCO កំពុងស្នើសុំពីអាជ្ញាធរកម្ពុជារួមមានការបញ្យល់បានច្បាស់លាស់និងលម្អិតអំពីផែនការនានាជុំវិញគម្រោងវិនិយោគខ្នាតយក្សមួយនេះនៅក្នុងនោះក៏រួមមានរបាយការណ៍វិភាគអំពីផលប៉ះពាល់ដល់បេតិកភណ្ឌនិងបរិស្ថានដល់តំបន់រមណីយដ្ឋានអង្គរដែលជាបេតិកភណ្ឌពិភពលោកមន្ត្រីជំនាញកម្មវិធីផ្នែកវប្បធម៌របស់អង្គការ UNESCO ប្រចាំកម្ពុជាលោកម៉ាសាណូរីណាហ្កោកាពន្យល់ប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិកនៅថ្ងៃទី25ខែវិច្ឆិកាថាស្របតាមគោលការណ៍ណែនាំប្រតិបត្តិនៃអនុសញ្ញាបេតិកភណ្ឌពិភពលោកព័ត៌មានដែលអង្គការ UNESCO កំពុងស្នើសុំពីអាជ្ញាធរកម្ពុជានេះនឹងត្រូវចែករំលែកជាមួយស្ថាប័នប្រឹក្សាតាមរយៈមជ្ឈមណ្ឌលបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO ដែលមានមូលដ្ឋាននៅទីក្រុងប៉ារីនៃប្រទេសបារាំងដើម្បីធ្វើការវិដំឡៃអំពីផលប៉ះពាល់នានាដែលអាចនឹងកើតមានឡើងទៅលើតំបន់បេតិកភណ្ឌពិភពលោកមួយនេះការពន្យល់របស់អង្គការអន្តរជាតិដែលមានតួនាទីការពារនិងថែរក្សាបេតិកភណ្ឌវប្បធម៌និងធម្មជាតិនៅទូទាំងពិភពលោកនេះកើតមានឡើងក្រោយពីមានព័ត៌មានថារដ្ឋាភិបាលកម្ពុជាបានអនុម័តគម្រោងវិនិយោគដ៏សម្បើមមួយអនុញ្ញាតឲ្យក្រុមហ៊ុន Naga Corp បង្កើតរមណីយដ្ឋានឈ្មោះអង្គរ Lake of Wonder នៅតំបន់សៀមរាបអង្គរដែលមានចម្ងាយ500ម៉ែត្រពីភាគខាងត្បូងនៃឧទ្យានជាតិអង្គរនៅក្នុងគម្រោងនេះរដ្ឋាភិបាលបានជួលដីទំហំ75ហិកតាឲ្យក្រុមហ៊ុនដែលចុះបញ្ជីនៅទីក្រុងហុងកុងមួយនេះវិនិយោគរយៈពេលដល់ទៅ50ឆ្នាំគឺចាប់ពីឆ្នាំ2020ដល់ឆ្នាំ2070បើតាមលក្ខខណ្ឌនៃកិច្ចព្រមព្រៀងនោះរដ្ឋមិនយកថ្លៃឈ្នួលពីក្រុមហ៊ុន Naga Corp ឡើយនៅក្នុងរយៈពេល7ឆ្នាំទៅ10ឆ្នាំដំបូងក៏ប៉ុន្តែនាពេលបន្ទាប់ក្រុមហ៊ុននេះត្រូវបង់ថ្លៃឈ្នួលដីក្នុងតម្លៃ450,000ដុល្លារនៅក្នុងមួយឆ្នាំមួយឆ្នាំដោយនឹងមានការដំឡើងថ្លៃ 5% នៅឆ្នាំបន្ទាប់គម្រោងអភិវឌ្ឍន៍នេះរួមមានសន្តាគារផ្កាយ5កន្លែងជីកក្តារលើទឹកសួនទឹកខ្នាតធំសួនបុប្ផាចម្រុះពណ៌ឧទ្យានបែបវប្បធម៌ប្រវត្តិសាស្ត្រនិងទីក្រុងចិនឆៃណាថោនអ្នកនាំពាក្យអាជ្ញាធរជាតិអប្សរាលោកលងកុសលបដិសេធផ្ដល់ព័ត៌មានលម្អិតថាតើអាជ្ញាធរជាតិអប្សរាបានជួលដំណឹងអំពីព័ត៌មាននៃការវិលរំលាយអំពីផលប៉ះពាល់នៃគម្រោងវិនិយោគមួយនេះដល់ស្ថាប័នអង្គការ UNESCO ដែរឬអត់លោកប្រាវ៉ាស៊ីសេរីនៅថ្ងៃទី25វិច្ឆិកាដដែលថាគម្រោងនេះនឹងមិនប៉ះពាល់ដល់តំបន់ការពារនៅក្នុងអាស៊ានជាតិអង្គរនោះទេគម្រោងនេះវាអត់មានទៅប៉ះពាល់អីទៅដល់នៅក្នុងតំបន់ការពារបេតិកភណ្ឌពិភពលោកទេយល់ទេចំពោះការគម្រោងវាតម្លៃទៅលើបរិស្ថានឬក៏អីអានោះក្រុមការងារខាងផ្នែករបស់គេមួយទៀតពាក់ព័ន្ធគឺបានធ្វើការកិច្ចការងាររបស់គេព្រោះយើងត្រូវដឹងថាគម្រោងនេះវាអត់មានទៅពាក់ព័ន្ធនៅក្នុងតំបន់ការពារបេតិកភណ្ឌពិភពលោកទេបើវាស្ថិតនៅក្រៅតំបន់ហ្នឹងវាស្ថិតនៅក្រៅចំណុចការពារបេតិកភណ្ឌពិភពលោកហ្នឹងអញ្ចឹងកិច្ចការងារមួយចំនួននោះគឺគេធ្វើកិច្ចការងារតាមរយៈបែបការងាររបស់គេផ្សេងតែឡៃវាលក្ខខណ្ឌផ្សេងៗគ្នានៅពេលចោតសួរថាបើទោះបីជាគម្រោងនេះធ្វើឡើងនៅក្រៅតំបន់ការពារអាស៊ានជាតិអង្គរក៏ដោយក៏ប៉ុន្តែវាអាចនឹងជំរុញឲ្យមានកំណើនភ្ញៀវទេសចរហួសហេតុដែលនឹងអាចធ្វើឲ្យប៉ះពាល់ដោយប្រយោលដល់តំបន់បេតិកភណ្ឌពិភពលោកមួយនេះលោកលងកុសលអះអាងថារដ្ឋាភិបាលបានប្រមាលមើលឃើញពីការរីកចម្រើននៃសក្តានុពលទេសចរនេះហើយដូច្នេះលោកថាគម្រោងនេះនឹងជាការចូលរួមចំណែកជួយរៀបចំវិស័យទេសចរនៅក្នុងខេត្តមួយនេះឲ្យមានចេរភាពទៅវិញទេចឹងហើយដើម្បីរៀបចំឲ្យការទទួលបដិសន្ធារកិច្ចនៅភ្ញៀវទេសចរឲ្យមានរបៀបរៀបរយប្រកបទៅដោយចេរភាពណាគឺយើងបានរក្សាទុកនៅដីតំបន់ហ្នឹងបំរុងណាដីដែលបំរុងទុករក្សាទុកដើម្បីធ្វើកិច្ចការងារអភិវឌ្ឍទៅលើផ្នែកវិស័យទេសចរហ្នឹងផ្ទុយពីការអាងនេះសាស្ត្រាចារ្យផ្នែកប្រវត្តិសិល្បៈនិងជាឧត្តមទីប្រឹក្សាផ្ទាល់របស់ព្រះមហាក្សត្រ
លោកសិនសូបែមានប្រសាសន៍ថាលោកមិនយល់ស្របចំពោះការអនុញ្ញាតឲ្យមានគម្រោងវិនិយោគនៅតំបន់សៀមរាបនេះទេលោកថាគម្រោងវិនិយោគនេះនឹងជៀសមិនផុតពីធ្វើឲ្យមានផលប៉ះពាល់ដល់បរិស្ថាននិងវប្បធម៌នៃតំបន់អង្គរដែលជាបេតិកភណ្ឌរបស់ពិភពលោកមួយនេះឆ្នាំ1992-93ហ្នឹងខ្ញុំមានចូលរួមទៅក្នុងក្លង Zen ហ្នឹង Zoning Environment Master Plan ហ្នឹងគឺបារម្ភពីរឿងថាទីសតតច្រើនពេកវាគន់នឹងការថែរក្សាប្រាសាទហ្នឹងបើទៅដាក់ស្អីគេហ្នឹងទៅទៀតហិតអាយ៉ាប់ដាក់នៅក្រៅបើខ្ញុំយល់បើធ្វើអាស្អី Disneyland ហ្នឹងគួរដាក់ចន្លោះកំពង់ធំនឹងសៀមរាបទៅវាល្អជាងតែឲ្យទីសតគេមិនបាច់ទាក់ទាញទេព្រោះគេទៅអង្គរដោយសាលបីអង្គរវត្តអង្គរធំឯហ្នឹងមិនបាច់ទៅដាក់ស្អីនេះនៅនឹងទៀតដូចជាអត់សូវមាននេះព្រោះជាតំបន់វប្បធម៌ប៉ះពាល់ដល់បរិស្ថានរបស់អង្គរហ្នឹងទៅទៀតប្រហែល UNESCO គេអត់ស្គាល់ហើយកិច្ចរហូតមកទៅពេលនេះមានរយៈពេលជិត30ឆ្នាំហើយដែលតំបន់រមណីយដ្ឋានអង្គរត្រូវបានដាក់នៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO អង្គការ UNESCO បញ្ជាក់ថាតាមគម្រោងអាញាធរកម្ពុជានឹងត្រូវពន្យល់អំពីផែនការវិនិយោគនេះនៅក្នុងកិច្ចប្រជុំពេញអង្គរបស់គណៈកម្មាធិការសម្របសម្រួលអន្តរជាតិសម្រាប់តំបន់បេតិកភណ្ឌពិភពលោកអង្គរនៅថ្ងៃទី16ខែធ្នូចុងឆ្នាំនេះមន្ត្រីជំនាញអង្គការ UNESCO បញ្ជាក់ថានៅក្នុងកិច្ចប្រជុំខាងមុខនេះអ្នកជំនាញវប្បធម៌អន្តរជាតិនឹង